Adam Tesserom Andrei Kun Kim, Nung Krom Kosa, Dong Hai Ong Katanatin Cho Wat Chum Nun Pambun, Promol Pachai Ban Chiang Moroi Sam Sapamulin Real, We Prakin Prasong. Đâm bây cho rùm lơ cầm pua vi say Prea-put-ta-sa-sna, đại chia sa-sna rạp bọ-rốt, lôk ông nha Moha Obaso nơi cun, nâng lôk srei sai quả ná, trai chia miết đa bây đa ai đâm tê sơ rô mặn trai cun kim, nâng lôk cun sổ phía, á phí ba rôn khai cầm pung chàm, rùm chìa mùi con con, nâng nhiệt mật chật ngay miên sở thia chia thla, đùi bà đàm bà rô bì thi bôn cả thân nạ tiến, đong hai chô tư bà kênh bà sông, đại cuông chàm bà bà sa ô ca trai miết, ក្នុងពុទ្ធសីមាវត្តចំនួន9ក្នុងខេត្តត្បូងឃ្មុំខេត្តក្រចេះនិងខេត្តព្រៃវែងពិធីសូត្រមន្តតាមបែបសាសនានារសៀលថ្ងៃទី21ខែតុលានិងដង្ហែចូលវត្តនៅព្រឹកថ្ងៃទី22ខែតុលាឆ្នាំ2022នេះឱកាសនោះលោកអង្គញាមហាឧបាសកនៅគុណនិងភរិយាបានសម្ដែងនៅក្តីរីករាយដែលកូនកូននិងលោកព្រមទាំងលោកលោកស្រីញាតិមិត្តពុទ្ធបរិស័ទជិតឆ្ងាយរួមគ្នាធ្វើបុណ្យកឋិន ទៀននេះឡើងដោយបានប្រមូលបច្ច័យបានរហូតជាង165មួយលានរៀលដោយបានចូលរួមជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់វិស័យព្រះពុទ្ធសាសនានិងអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋបន្តជឿជាក់និងគាំទ្ររួមដំណើរជាមួយសម្ដេចតេជោហ៊ុនសែនបន្តកសាងសមិទ្ធផលក្នុងទីអារាមនេះក៏ដូចជាទូទាំងប្រទេសបន្ថែមទៀតសូមជម្រាបថាអង្គកឋិនទានដែលដង្ហែចូលវត្ត ចំនួន9នេះរួមមាន1វត្តដំណាក់ចា2វត្តព្រៃកំផែង3វត្តព្រះពន្លៃ4វត្តអេសានមានជ័យ5វត្តជាំលូ6វត្តចន្ទទូង7វត្តជ័យមនីព្រៃវែង8វត្តព្រះសរិបុត្រកា3ខេត្តក្រចេះ9វត្តទួលវិហារអអេសវិនស្ដែងចេញនៅភាពទាន់សម័យ